បេះដូងជាសរីរាង្គសំខាន់បំផុតមួយនៃបណ្ដាសរីរាង្គដទៃទៀតក្នុងរូបកាយមនុស្សយើងបេះដូងមានតួនាទីជាស្នប់សម្រាប់សັບឈាមនាំជីវជាតិអាហារនិងខ្យល់អុកស៊ីសែនទៅចិញ្ចឹមកោសិការាប់លានកោតនៅរាយពីពេញរាងកាយផ្ទុយពីនេះបេះដូងក៏មានតួនាទីនាំយកកាកសំណល់ខ្យល់ឧស្ម័នកាបូនទឹកនិងសំណល់ចំណីអាហារពីកោសិកាមកវិញដែរដូច្នេះហើយនៅពេលណាបេះដូងមានបញ្ហាឈប់ដែរ ឬហៅថាកាំងឈាមនឹងឈប់រត់ទៅចិញ្ចឹមកោសិការាងកាយយើងខ្វះអុកស៊ីសែនកោសិកានឹងស្លាប់ហើយមនុស្សយើងក៏នឹងស្លាប់ដូចគ្នាគ្រូពេទ្យបានឲ្យដឹងថាមូលហេតុដែលនាំឲ្យមានជំងឺបេះដូងគឺបណ្ដាលមកពីមូលហេតុច្រើនយ៉ាងហើយបង្កឲ្យមានបញ្ហាខុសៗគ្នាដូចជារបួសជំងឺរលាកសាច់ដុំបេះដូងនិងជំងឺស្ទះសរសៃឈាមជាដើមដែលបញ្ហានេះច្រើនកើតចំពោះមនុស្សចាស់មានបញ្ហាលើសឈាម អ្នកជក់បារីអ្នកធាត់ជ្រុលឬអ្នកមានខ្លាញ់ខូលេស្តេរ៉ុលច្រើនក្រៅពីនេះជំងឺបេះដូងក៏កើតមានចំពោះកុមារដែរដែលកើតមានពីកំណើតគឺបេះដូងប្រហោងជាបញ្ហាជាច្រើនខណ្ឌចែកបន្ទុកបេះដូងមានប្រហោងឬវ៉ាល់របស់បេះដូងខូចអត្រាបញ្ហាបេះដូងប្រហោងត្រូវបានគ្រូពេទ្យជំនាញខាងបេះដូងឲ្យដឹងថានៅតាមមន្ទីរពេទ្យកុមារក្នុងប្រទេសកម្ពុជាបច្ចុប្បន្ន មានកុមារជាច្រើនមានបញ្ហាបេះដូងប្រភេទនេះដែលបណ្ដាលមកពីការលូតលាស់របស់បេះដូងមិនបានល្អឬលូតលាស់ខុសធម្មតាទីប្រឹក្សាជាន់ខ្ពស់ផ្នែកវះកាត់ប្រអប់ទ្រូងនិងបេះដូងនៃមន្ទីរពេទ្យ Mount Elizabeth និងមន្ទីរពេទ្យ Clinical នៅប្រទេសសិង្ហបុរីលោកវេជ្ជបណ្ឌិតស្រីរាមសង្ការដែលមានពិសោធន៍ផ្នែកវះកាត់បេះដូងនៅប្រទេសកម្ពុជារយៈពេល8ឆ្នាំថ្លែងឲ្យដឹងថា មូលហេតុដែលបណ្ដាលឲ្យកុមារស្លាប់ភាគច្រើននៅតាមបណ្ដាមន្ទីរពេទ្យកុមារនានាក្នុងប្រទេសកម្ពុជាគឺបញ្ហាបេះដូងខូចពីកំណើតឬហៅថាបេះដូងប្រហោងគឺមានចំនួនច្រើនជាងការស្លាប់បណ្ដាលមកពីមូលហេតុដទៃទៀត 5 years ago the commonest cause of death was infection. មុនមកតែមានមនុស្សខ្វះខាតការឡើងទៅគោះក្មេងនោះគឺជាតោនឹងការបង្កលោកផ្សេងៗឬក៏មានរីករុងវិញយ៉ាងដែរតែក្រោយមកបើយើងពិនិត្យមើលអំពីបញ្ហាបណ្ដាលនេះវាជាការមួយនោះដែលអាចមានបញ្ហាម្ដងទៅទៅទៅនឹងមូលហេតុដែលនាំឲ្យមានបញ្ហាដល់បេះដូងលោកវេជ្ជបណ្ឌិតស្រីរាមសង្ការមានប្រសាសន៍ថាបញ្ហាខូចបេះដូងគឺទីមួយបណ្ដាលមកពីផលវិបាកនៃជំងឺរលាកសន្លាក់ ដែលធ្វើឲ្យខូចវ៉ាល់ឬសន្ទះប្រះបេះដូងក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះស្ថិតិពិភពលោកបានថយចុះ Rheumatic fever cause the heart valve to be affected commonly. Usually will affect people between 5 and 15 years of age. That's the age group people normally get rheumatic fever. ជាមួយនឹងការប្រព្រឹត្តលក្ខណៈហើយប៉ះពាល់ទៅលើប្រាក់ដងបើថាតែជាទូទៅវាអាចវាមានកម្រិតណោះជាមួយនឹងការសេដ្ឋកិច្ចបើមិនជាប្រតិកម្មច្រើនគឺមានការប៉ះពាល់ខ្លាំងទៅលើប្រាក់ដងហ្នឹងហើយមួយទៀតគឺវាប៉ះពាល់ទៅអាកាសធាតុនៅតែជាមិនដងជាពិសេសគឺតែជានៅបេះដងនៅពេលដែលយើងមានវ័យចាស់ទី 2 Anybody who gets streptococcal infection can cause rheumatic fever. ដែលមានពីការដែលក៏មានបញ្ហាលៀនអាចនៅក្នុងបង្កហ្នឹងកាលណាលៀនហ្នឹងបើយើងមានអសុខការជាបានត្រឹមទៅវាមានឱកាសនៃការឆ្លងអាការៈរូមាទីស្វើនឹងកើតឡើងដែលរូមាទីស្វើនឹងវាបង្កឲ្យមានបញ្ហាបេះដូងទៀតបញ្ហារបស់បេះដូងនេះក៏អាចជាក់ទងនឹងថ្នាំដែលម្ដាយប្រើប្រាស់នៅពេលមានផ្ទៃពោះក្នុងដំណាក់កាលដែលទារកនៅក្នុងផ្ទៃកំពុងលូតលាស់ ឬក៏ម្ដាយមានជំងឺទឹកនោមផ្អែមជាដើមអំពីរោគសញ្ញានិងអាការៈនៃបញ្ហាបេះដូងប្រហោងលោកវេជ្ជបណ្ឌិតស្រីរាមថ្លែងថាមានជាអាចពិបាកដកដង្ហើម Sign symptom is breathlessness, difficulty in breathing. Sometimes you can get frequent infection in the lungs. That's how they will usually present. ញ៉ាំបានលឺល្អណាស់តែអ្នកជំងឺគឺឲ្យក្មេងទៅខ្វះការរំខានដូចសញ្ញានិងអាការៈផ្សេងៗទៀតមានដូចជាក្អកជីពចរដើរញាប់ពិបាកដេកខ្សោយអស់កម្លាំងចុងដៃចុងជើងឡើងពណ៌ស្វាយនិងទទួលទានមិនសូវបានចំពោះការព្យាបាលបញ្ហាខូចបេះដូងឯកសារពេទ្យបង្ហាញថាមានករណីមួយចំនួនដែលស្រាល មន្ត្រីការការព្យាបាលអ្វីទេហើយបញ្ហានេះនឹងក្លាយជាធម្មតានៅពេលកុមារមានវ័យកាន់តែធំ
លោកប្រចាំរដ្ឋស្រីរាមសង្ការថ្លែងថាបេះដូងប្រហោងមានស្ថានភាពធ្ងន់ស្រាលនិងប្រភេទខុសៗគ្នាហើយប្រសិនបើមានការវែកកាត់បេះដូងប្រហោងដែលមិនសូវស្មុគស្មាញឬប្រហោងដែលមានទំហំតូចចំនួន 80% អាចជាសះស្បើយដោយធម្មតាវិញបានWorldover, most of us are moving towards operating on children the younger and younger age. In the olden days, we used to say you wait till the baby grows, puts on weight before operating. We don't do that anymore. And for complex things, it's below 5%. So, not one thing has improved, everything has improved. ដើម្បីបង្ការបញ្ហាខូចបេះដូងលោកវិជ្ជបណ្ឌិតស្រីរាមសង្កាថ្លែងបញ្ជាក់ថាបញ្ហានេះហាក់ដូចជាមិនមានវិធីបង្ការបានទេព្រោះវាអាចជះតងខ្លាំងទៅនឹងការរីកចម្រើនលូតលាស់របស់បេះដូងចាប់តាំងពីពេលទារកនៅក្នុងផ្ទៃ ក៏ប៉ុន្តែលោកវិជ្ជបណ្ឌិតណែនាំថាស្ត្រីមានផ្ទៃពោះគួរទៅឲ្យពេទ្យឆ្មបពិនិត្យឲ្យបានឆាប់និងទៀងទាត់ដើម្បីតាមដានការរីកចម្រើនលូតលាស់របស់ទារកក្នុងផ្ទៃជាពិសេសនៅពេលទារកក្នុងផ្ទៃមានអាយុបាន 20 សប្តាហ៍នៅពេលណាយើងមានបញ្ហាជំងឺរលាកបំពង់ករឬរលាកសន្លាក់គប្បីព្យាបាលឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យមានផលវិបាកដល់បេះដូងទៅថ្ងៃក្រោយករណីកម្រខ្លះ ជំងឺកញ្ជ្រឹលនិងជំងឺអុតស្វាយក៏អាចបណ្ដាលឲ្យប៉ះពាល់ដល់បេះដូងដែរចំពោះមនុស្សពេញវ័យក៏បីជាវាងការជក់បារីពីព្រោះការជក់បារីអាចធ្វើឲ្យស្ទះសរសៃឈាមបេះដូងលោកវិជ្ជបណ្ឌិតស្រីរាមសង្ការបញ្ជាក់ទៀតថាជាទូទៅបញ្ហាបេះដូងប្រហោងដែលមិនសូវស្មុគស្មាញអាចព្យាបាលឡើងវិញលោកថានៅប្រទេសកម្ពុជាសប្តាហ៍នេះមានមន្ទីរពេទ្យវះកាត់ដូចជាមន្ទីរពេទ្យកុមារអង្គរនៅខេត្តសៀមរាបជាដើម បានទីសុខភាពនៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទលេងម៉ាលីរៀបរៀងជូនស្ដាប់ពីរាជធានីភ្នំពេញ